ដោយសារតែក្តីបារម្ភអំពីបញ្ហាអាកាសធាតុប្រទេសដែលនាំចេញស្បៀងធំៗដូចជាឥណ្ឌានិងវៀតណាមជាដើមកំពុងតែដាក់ចេញវិធានការរដ្ឋបិទហើយពាក់ព័ន្ធនឹងការនាំចេញស្បៀងដូច្នេះយើងខ្ញុំសង្ឃឹមថាអ្នកនាំចេញនិងអ្នកដែលពាក់ព័ន្ធនៅកម្ពុជានឹងរិះគិតអំពីនិរន្តរភាពនៃការផ្គត់ផ្គង់នៅក្នុងស្រុកបញ្ហាអាកាសធាតុនិងការដួលរលំនៃកិច្ចព្រមព្រៀងនាំចេញគ្រាប់ធញ្ញជាតិនៅសមុទ្រខ្មៅកំពុងតែធ្វើឲ្យតម្រូវការស្បៀងមានការកើនឡើងហើយស្ថានភាពបែបនេះក៏នឹងធ្វើឲ្យតម្លៃស្បៀងកាន់តែប្រសើរដែលនេះគឺជាឱកាសដ៏ល្អសម្រាប់អ្នកនាំចេញស្បៀងជាពិសេសគឺស្រូវនិងអង្កររបស់កម្ពុជាដែលមកដល់ពេលនេះគេដឹងថាកម្ពុជានៅសល់ស្រូវអង្ករជាច្រើនតោនសម្រាប់នាំចេញនៅក្នុងស្ថានភាពបែបនេះទំនងជាការនាំចេញស្រូវនិងអង្ករកម្ពុជានៅក្នុងឆ្នាំនេះនឹងកើនឡើងហើយតម្លៃក៏នឹងប្រសើរគណៈដែលត្រឹមឆមាសទី1ដើមឆ្នាំនេះកម្ពុជាបាន 329,633 តោនគិតជាទឹកប្រាក់ប្រមាណជាជាង229លានដុល្លារដោយឡែកការនាំចេញស្រូវទៅកាន់ប្រទេសជិតខាងវិញគឺសម្រាប់បានរហូតដល់ទៅ 2,224,913 តោនគិតជាទឹកប្រាក់ប្រមាណជាជិត579លានដុល្លារដោយសារតែស្ថានភាពទីផ្សារអន្តរជាតិកំពុងតែប្រសើរតម្លៃស្រូវអង្ករដែលកសិករផលិតបាននិងលក់ចេញវិញក៏ត្រូវបានកសិករញញឹមដែរដែលខុសប្លែកពីបណ្ដាឆ្នាំមុនដែលផលិតបានគឺម្នាក់នាំគ្នាត្អូញត្អែថាតម្លៃថោកឬត្រូវបន្ថោកដោយឈ្មួញកណ្ដាលស្ថានភាពបែបនេះកសិករគុំសបាយពេកហើយនាំគ្នាគិតតែសម្រុកលក់ចេញភ្លេចគិតថារក្សាទុកខ្លះសម្រាប់បម្រើការហូបចុកខ្លួនឯងនៅក្នុងឆ្នាំនេះនិងត្រៀមបម្រុងទុកខ្លះសម្រាប់ឆ្នាំក្រោយហើយក៏នាំចេញវិញគុំគិតតែសបាយកើបលុយពីការនាំចេញសូមគិតគូរនិងធានាការផ្គត់ផ្គង់ដោយនិរន្តរភាពនៃទីផ្សារនៅក្នុងស្រុកផងអ្វីដែលយើងខ្ញុំលើកឡើងនេះគ្រាន់តែជាការកន្ត្រាក់អារម្មណ៍ទេហើយពិតជាសង្ឃឹមយ៉ាងមុតមមថាអ្នកនាំចេញក៏ដូចជាកសិករសុទ្ធតែដឹងនិងជ្រាបរឿងនេះអស់ហើយពីព្រោះថាបច្ចុប្បន្ននេះបញ្ហាបម្រែបម្រួលអាកាសធាតុគឺធ្ងន់ធ្ងរដូច្នេះការត្រៀមរយៈពេលវែងគឺជារឿងដែលចាំបាច់ឆ្នាំមុនយើងផលិតស្រូវនិងកសិកម្មស្បៀងបានផលល្អមិនប្រកាសថាឆ្នាំនេះនិងឆ្នាំក្រោយយើងពិតជាផលិតបានផលច្រើនបែបនេះនោះទេបញ្ហាអាកាសធាតុនេះចាំបាច់ណាស់សម្រាប់កម្ពុជាពីព្រោះកសិកម្មនៅស្រុកយើងនៅតែពឹងផ្អែកខ្លាំងនៅលើធម្មជាតិ